ាន់នេះហាស្ដាប់ខ្ញុំមិនមែនហើយមានហេតុផលតិចបានអត់ហែងជឿគេជាងខ្ញុំមែនអញ្ចឹងហែងបន្តនៅជាមួយគេទៀតចុះចុះសិនលាខ្ញុំណាខនធ្វើរឿងត្រង់ទៅដើម្បីជួយអាយតើនេះយកហេយកវាទុកខ្វិចដាំតុនការពងរបស់ដែលអាយស្រឡាញ់ហែងគិតថាលុយនឹងទិញខ្ញុំបានមែនមិត្តភាពពួកយើងហ្នឹងមិនមែនលុយទេពីអញឈមឯងគ្នាទីសមានអត់ខ្ញុំមកចោយពួកយើងណាចូលគេមានកំហឹងក្នុងចិត្តអញ្ចឹងហេតែខ្ញុំបានប្រាប់ឯងហេថាឯងឈប់ធ្វើការនៅកន្លែងហ្នឹងខ្ញុំសន្យាមួយឯងថាខ្ញុំធ្វើការងារនេះហ៎ខ្ញុំធ្វើខ្លួនឲ្យខុសព្រះយតីហេតែខ្ញុំមកបារម្ភពីឯងរត់ខ្ញុំធ្លាប់បានធ្វើខុសហើយខ្ញុំក៏ធ្លាប់ដើរខុសខ្ញុំមិនបណ្ដោយឲ្យឯងដើរផ្លូវដែលខ្ញុំធ្លាប់ដើរខ្ញុំមិនត្រូវតែឲ្យឯងនៅឆ្ងាយពីគេបានខ្សែរឿងជីវិតរឿងនាងលក្ខភាគទី6មានផ្សាយជូនទស្សនារៀងរាល់ថ្ងៃប្រហោះសប្តាហ៍វេលាម៉ោង9យប់លើកញ្ចក់ទូរទស្សន៍បាយ័ននិង Facebook YouTube Sastra Film